បាទតាសួស្តីពុកម៉ែបងប្អូនអរគ្នាបាទនេះគឺជាសកម្មភាពដែលក្រុមការងារធ្វើការដឹកជញ្ជូននៅវត្ថុធាតុដើមដើម្បីធ្វើការផលិតនៅជាមួយនឹងមកភាពភាសាវិទ្យាសាស្ត្ររបស់ពួកយើងបាទដោយសារតែយើងជាសហគ្រាសផលិតផ្ទាល់អញ្ចឹងថ្ងៃនេះខ្ញុំចង់ធ្វើការបង្ហាញបងប្អូនជាមួយនឹងសកម្មភាពដឹកជញ្ជូនជាមួយនឹងសកម្មភាពរៀបចំដូចជាការច្រកជាមួយនឹងប្រភេទភាសាវិទ្យាជញ្ជាំងម៉ាស៊ីនស្តារបស់ពួកយើងហើយសម្រាប់បងឬក៏ចាហៀដែលគាត់ជាលក់ហូរបាទលក់នៅប្រភេទគ្រឿងសំណង់ទៅតាមបណ្ដាខេត្តគាត់កំពុងតែស្វែងរកសហគ្រាសផលិតផ្ទាល់ជាមួយនឹងប្រភេទវិស័យវិទ្យាជញ្ជាំងខ្ញុំសូមណែនាំជាមួយនឹងប្រភេទវិស័យវិទ្យាស្តារដើម្បីគុណភាពស្តង់ដារតែម្ដងបាទហើយកន្លែងនេះគឺជាសកម្មភាពក្រុមការងារគាត់កំពុងតែធ្វើការចាត់ដេរបាទធ្វើការដេរជាមួយនឹងបាវដើម្បីធ្វើការច្រកជាមួយនឹងវិស័យវិទ្យាជញ្ជាំងរបស់យើងបាទហើយនេះជាស្តុកដែលយើងរៀបចំនឹងការដឹកទៅកាន់លោកប្អូននៅតាមបណ្ដាខេត្តបាទនេះជាសកម្មភាពយើងធ្វើការដេរជាមួយនឹងបាវសម្រាប់ច្រកជាមួយនឹងវិស័យវិទ្យាជញ្ជាំងម៉ាស៊ីនស្តាររបស់យើងហើយកន្លែងនេះវិញគឺជាសកម្មភាពក្រុមការងារកំពុងធ្វើការថ្លឹងជាមួយនឹងគីឡូឲ្យត្រូវជាមួយនឹងប្រភេទនៃបាវរបស់យើងគឺមានទៅតាមគីឡូអញ្ចឹងបងប្អូនហើយនេះជាសកម្មភាពគាត់កំពុងតែធ្វើការថ្លឹងក៏ដូចជាធ្វើការច្រកដើម្បីរៀបចំនៅស្តុកម្សៅប៊ីសេនស្នារបស់យើងបាទហើយសម្រាប់បងប្អូនដែលគាត់ចង់ដឹងពីព័ត៌មានលម្អិតអាចទៅឆាតឬក៏ call សាកសួរតាមលេខ Telegram ខាងក្រោមបានហើយសម្រាប់ព័ត៌មានថ្មីៗកុំភ្លេចជួយ follow page ឲ្យបានច្រើនដើម្បីទទួលបានរាល់អ្វីស្តុកថ្មីក៏ដូចជាព័ត៌មានថ្មីៗពីខាងសហគ្រាសនៅម្សៅវិទ្យាជញ្ជាំងម៉ាស៊ីនស្តាររបស់ពួកយើងបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងតែចង់បង្ហាញទៅកាន់បងប្អូនថាយើងជាសហគ្រាសផ្ទាល់មិនមែនជាឌីប៉ូឬឈ្មួញកណ្ដាលទេបាទអរគុណសម្រាប់ការទស្សនាវីដេអូហើយជួបគ្នានៅវីដេអូក្រោយទាក់ទងជាមួយនឹងសកម្មភាពផ្សេងៗ